Anh nghĩ như ai kì. Ừ, anh chọc. អូដានណាស់នេះ Ừ, hô ha đang nhớ vậy kia mình luôn ha lời. និយាយទៅថ្ងៃនេះគឺមកផ្សារដើម្បីអីទាំងអស់គ្នាគឺទិញក្តាមធ្វើស្លខួរក្តាមអីក៏ហឹបញ៉ាំអញ្ចឹងណាទាំងអស់គ្នានិយាយពីថាក្តាមហួរល្វើកល្វើកមែនតើមកទាំងអស់គ្នាចង់ដឹងថាខ្ញុំទិញក្តាមហើយរបៀបនៃការធ្វើនឹងមិនមានណាទាំងអស់គ្នាគ្រាន់តែដល់ផ្ទះភ្លាមក្តាមវាពេញផ្ទះក៏ហឹបតែម្ដងចា មីkia ក្តាមរត់ពេញទៅផ្ទះអញនេះមីចុយម្ដាយស្អីអញងាយអីគេអឺអញចាប់ អូដានណាស់នេះ អឺហូហាដល់ញើយគេមីលូនហាលើយ នោះទៅទៀតងាប់អោ អើយងាប់ច្បល់បរោយអញមីនេះមកហូបថ្ងៃមកហូបអីគេរត់ពេញផ្ទះបរោយណែនៅកលៀននេះទៀត ណា នេះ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  ងាប់ផង ហើយថ្ងៃថ្ងៃទៅណាមិញនឹងបានញ៉ាំ និយាយទៅហួរចិត្តហ្មងណាទាំងអស់គ្នាភ្លេចមើលក្តាមមួយផ្លែតមានណាក្តាមរត់ពេញបន្ទប់ហ្មងណាអ្នកទាំងអស់គ្នាដូចចាប់ក្តាមដាក់ឆ្អេដូចគេពាក្យគេនិយាយមែនចាប់ឡើងពេញបន្ទប់គ្រាន់តែភ្លេចមើលវារត់វាវាចេញពីថង់មកទាំងអស់គ្នាគៀបខ្ញុំផងអីផងអាខ្លះគឺខ្ញុំបកធ្វើបានខ្លះឯទាំងអស់គ្នាអាខ្លះអត់ទាន់ហើយក៏លេចមួយផ្លែតមានណារត់ពេញផ្ទះនិយាយស្មាត់ធំមកទាំងអស់គ្នាស្បែកខ្ញុំឥឡូវគឺ update សលឿនខ្លាំងដោយសារតែខ្ញុំប្រើជាមួយនឹង3នេះនិយាយមែនណាខ្ញុំប្រើជាមួយនឹងសេរ៉ូមព្រិលវីតាមីនស្លេកក៏ដូចជាប្រើជាមួយនឹងអុកមាសបូកចូលគ្នាទាំងអស់គ្នានិយាយទៅរបៀបនៃការប្រើប្រាស់គឺស្រួលខ្លាំងមែនតើមកទាំងអស់គ្នាទាំងអស់គ្នាគ្រាន់តែ apply ជាមួយនឹងនេះទាំងអស់គ្នាជាមួយនឹងអឺវីតាមីនស្លេករបស់ brand Miss Sunflower ដែលទាំងអស់គ្នាវីតាមីនស្លេកហ្នឹងគឺសជាងលេខ20ដងអឺលេខជាងលេខទូទៅគុណនឹង22ដងទាំងអស់គ្នាយក apply មកយកដាក់វាលើស្បែកអញ្ចឹងហើយបន្ទាប់មកគឺយើងនេះទាំងអស់គ្នាអូយបាសទៅនោះសិនហើយបន្ទាប់មកនេះគឺយើងដាក់ជាមួយនឹងលេអុកមាសអុកមាសគឺខ្ញុំបានសាច់ឈូកទាំងអស់គ្នាដាក់អញ្ចឹងមកហើយបន្ទាប់មកយើងញីវាចូលគ្នាអញ្ចឹងមកហើយដល់ពេលបន្ទាប់មកបានយើងឡក់ជាមួយនឹងសេរ៉ូមព្រិលរបស់ brand Miss Sunflower សេរ៉ូមព្រិលនឹងមានតួនាទីក្នុងការឡក់អីគេឡក់ជាតិសំណើមឡក់ជាតិសំណើមធ្វើស្បែកទាំងអស់គ្នាមានសំណើមហើយព្យាបាលសង្វាហើយមួយវិញទៀតទាំងអស់គ្នាសាច់សេរ៉ូមមកគឺទន់ខ្លាំងមែនតើហ្មងហើយទាំងអស់គ្នានេះលេអុកមាសក៏ដូចជាអឺអឺសេរ៉ូអឺវីតាមីន C ដែលយើងលាបមិញហ្នឹងគឺវាឡក់ជាប់ស្បែកបានល្អខ្លាំងមែនតើអញ្ចឹងគឺវាជំនួយស្បែកយើងកាន់តែសលឿនណាស់ទាំងអស់គ្នាប្រើជា set ហ្នឹងស្បែកទាំងអស់គ្នាសគុណនឹង22ដងហើយអាហ្នឹងគឺយើងប្រើមកទឹកបានតែម្ដងឬក៏ពីរដងអីអាចប្រើបានច្រើនលើសពីហ្នឹងទេទាំងអស់គ្នាដោយសារអីដោយសារតែកម្រិតនៃការសរបស់វាគឺលឿនខ្លាំងលឿនហើយតែប៉ះពាល់ដល់សុខភាពស្បែកឯទាំងអស់គ្នាអូខ្ញុំនិយាយមែនណាបន្ទាប់ពីលាបហើយគឺស្រឡាញ់ស្បែកខ្លួនឯងខ្លាំងមែនតើហ្មងចឹងកុំភ្លេចចាស់ជាមួយនឹង set ហ្នឹងឲ្យសោះ។